វាមិនមែនភាពក្អេងក្អាងទេអូនការរស់ស៊ីគឺចឹងឯងយើងព្យាយាមផ្សព្វផ្សាយ business អាជីវកម្មរបស់យើងការនិយាយស្ដីទង្វើហើយនឹងអាកប្បកិរិយាអាចឆ្លុះបញ្ចាំងពីចរិតរបស់បុគ្គលម្នាក់ៗដោយបងចឹងបងតែងតែរក្សា credit ហើយនឹងតម្លៃខ្លួនរបស់បងហើយរាល់អតិថិជនបងគឺបងអត់ដែលទៅបង្ខំពួកគាត់ឲ្យមកយកសេវាកម្មបងទេគឺពួកគាត់ពេញចិត្តនឹងឲ្យបងធ្វើខ្លួនឯងទេហើយរាល់ការធ្វើទាំងអស់គឺបងតែងតែប្រាប់ទៅអតិថិជនទាំងអស់មុននឹងធ្វើបងប្រាប់ថាតម្លៃប៉ុន្មានអីប៉ុន្មានបើគាត់ព្រមធ្វើបានបងធ្វើបងអត់បានទៅបង្ខំពួកគាត់បងឯងត្រូវតែធ្វើនៅក្នុងតម្លៃនេះបងបើអត់ធ្វើគឺអត់កើតទេបងអត់បានបង្ខំទេបើគាត់អត់ធ្វើបងរៀបអវ៉ាន់ដើរចេញវិញបងតែប៉ុណ្្នឹងទេដោយការងារនេះអញ្ចឹងដោយបងស្រីម្នាក់ក៏បានទេហៅឲ្យបងទៅឆែកម៉ាស៊ីនហ្នឹងតែពេលដែលបងទៅដល់ឃើញថាម៉ាស៊ីនហ្នឹងវាដើរអត់ស្រួលទេហើយរយៈពេលត្រឹមតែ3នាទីបងឆែកឃើញបញ្ហាវាហើយបងរត់ទៅប្រាប់ម្ចាស់ផ្ទះសិនបងម៉ាស៊ីននេះបើឲ្យធ្វើវាអត់ដោះ$20ហើយដល់ពេលដែលបងប្រាប់ទៅគាត់អញ្ចឹងគាត់ថាធ្វើទៅមានអីគាត់អត់មានតថ្លៃមួយម៉ាត់ទេពួកគាត់សប្បាយចិត្តនឹងឲ្យបងធ្វើគាត់គ្រាន់តែសួរតែមួយម៉ាត់ទេគាត់ថាដូរអាហ្នឹងយូរអត់ណាន់ហើយប៉ណ្ណឹងបងប្រាប់ទៅគាត់ថាដូរអាហ្នឹងមានអាយុបងតែ10នាទីហ្នឹងហើយគាត់ក៏និយាយវិញថាជួយមក10នាទីស៊ីអញ20រៀលស៊ីផុយហើយបើពេលគាត់និយាយអញ្ចឹងមិនមែនបងអត់មានពាក្យនិយាយទៅគាត់វិញណាបងថាបងធ្វើមិនបងតែហ្នឹងវាជាជំនាញរបស់ខ្ញុំបងហើយម្ចាស់កន្លែងហ្នឹងគាត់ប្រើសេវាកម្មបងមិនមែនតបតែប្រើទេគាត់ប្រើចូល3ឆ្នាំហើយមកដល់ឥឡូវហើយបានបងដោយសារមួយបានគឺដោយសារតែគុណតម្លៃនិងភាពស្មោះត្រង់អូនហើយណៃត្រូវគិតឲ្យច្បាស់លុយមកតាមក្រោយអូនហើយក៏មិនប្រកាសថាណៃមានលុយណៃអាចយកសេវាកម្មបងបានទេអូនបើមានលុយប្រើសេវាកម្មបងហើយបើដល់តម្លៃបងទេបងដើរចេញអូនមនុស្សបងអញ្ចឹងប៉ុន្តែអតិថិជនមកបងទាំងអស់នៅពេលដែលគាត់ប្រើសេវាកម្មបងពួកគាត់សឹងតែមិននិយាយរឿងលុយបណ្ដោយឲ្យតែបានបងទៅគឺគាត់សប្បាយចិត្តហើយណៃខមមិនថាចាំមើលភាពក្អេងក្អាងរបស់បងបានយូរប៉ុណ្ណាទៀតអត់អីទេអូនបងក៏ចាំមើលខ្លួនឯងដែរបងនឹងដើរលើវិស័យហ្នឹងហើយបងនឹងកាន់ចំហបែបហ្នឹងរហូតសច្ចធម៌គុណធម៌និងភាពស្មោះត្រង់បងនឹងយកវាប្រើប្រាស់ជាមួយនឹងអាជីវកម្មនេះរហូតហើយបង